tree, the moon became the morning sun. And there again reflected on the dreams of ជាពីមរណៈទៅអមតភាពហើយនឹងសំដែងនៅការជាក់ស្ដែងការពារយើងខ្ញុំនិងវត្តមានដ៏ស័ក្តិសិទ្ធិនៅអតីតកាលបច្ចុប្បន្នកាលនិងអនាគតកាលអ្នកជាវិជានិងសម្បត្តិអ្នកជាអ្វីៗសព្វគ្រប់ទាំងអស់